Vedika Serai. លោករដ្ឋមន្ត្រីហ៊ុនសែនតែងត្អូញត្អែរថាលោកទទួលរឿងអយុត្តិធម៌ច្រើនណាស់ពីក្រមប្រជាឬលោកហៅម្យ៉ាងទៀតថាជាក្រមជនអគតិដែលចៃរិះគន់លោកមិនចេះចប់មិនចេះហើយប្រកតាំងពីការដឹកនាំប្រទេសជាតិការរៀបចំព្រំដែនការថែរក្សាព្រៃឈើនិងការរំលោភសិទ្ធិមនុស្សជាដើមរហូតដល់រឿងរ៉ាវគួរសាបទល់ខ្លួនរបស់លោកទៀតទីបំផុតលោកក៏ប្រកាសជាសាធារណៈថាលោកនឹងមិនទុកឲ្យអ្នកទាំងនោះបានទុកទេបើគេនៅតែមិនទុកឲ្យលោកបាន
รูปบาดตกฉะนั้นตาหนังอาจมีเรื่องเอาไว้กันแล้วตาประพันธ์ตุลาการอาจช่วยรบช่วยทอช่วยโลกในยุโรปมาตรีหรือก็แนวใดโลกในยุโรปมาตรีทานหนังตามโลกเรื่องวิจารณ์สิลูกจนจับบอสส่งจูนบอลไปเที่ยวมวยออฟฟิศนี่เนื้อเป็ดในโลกในยุโรปมาตรีหุ่นแซนกบงแต่โมเมียบจบใจจัดตอนไปเกี่ยวปวดรัดในจูบกรุ๊ปแรงงวดหนึ่งปมปิ้งกิจการเมืองโดยจุบปิ้งแนวใดมีเนื้อเมียการประชังหนึ่งโลกไตรบาลลูกตะกอลคืนทาตามโรงเรืองลูกหนึ่งครูซานลูกเหมือนชุกโชเนี่ยพลังลองเคลียร์ไปอ่านคลายรอดแก่ฉันดำใบตอบาสมัยดอกเล้งปุ๋ยสติมนุษย์ได้และเนี่ยโดยจับกลุ่นลูกนิยรัตน์เรชตุคานีคือจิจุตินิกาปะดิวอดปัวมวยนงคู่บ่มนองบ่มพลังสันติภิบบังกออสันติศพหนึ่งอัศเทระเพียบสังกุมพอระหดอาชีพดาวตะดูลรุมลุมลูกเจงปีดมนายพองถ้าเรื่องตีมตีสติจะไรเพียบเจ้าวิจิตปัญหาสังกุมเนี่ยพลังยึดก็เชื่อโอกาสยกเรื่องราวครูซาระบอกลูกตื่นบังคอตามบันไดสังกุมเราเจ้าทาโกนโปรสบองระบาดลูกมันแมนจะโกนบอกการระบาดลูกเต้ใต้จิตโกนระบาดเมดักนัวเวียดนามแอนนาแอนโนเซวิงเรื่องนี้ลวงนิยรัฐมนตรีคอมมันแจมันดองหายมันดองเสียถ้าจะเรื่องประเด็นดังไปบูนบองการครูซาลูกแต่ปนองกลายเป็นนโยบายกับการมาจุนปฏิมนุษย์หรือก็ในเลนเฟซบุ๊กประซองคลักก็เหมือนกงในวัดจำตัวจังหันหรือก็รุ่งจำไอ้ที่นิมนต์ไปฝึกบนเต้ไปกิตนิมนต์กินโกเนสร็อกหนึ่งปุตตะบรสัตว์จำนวนจึงวัดตึกเพื่อพิธีบวชดามเชื้อ
ឬក៏ទៅជួយការពារព្រៃឈើរួចឆ្លៀតរិះគន់លោកថានៅតែបន្តអនុញ្ញាតឲ្យពួកឈ្មួញកាប់ព្រៃឈើខុសច្បាប់យ៉ាងអនាធិបតេយ្យទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខំប្រកាសក្តែងក្តែងដាក់ព្រៃទាំងនោះជាតំបន់អភិរក្សក៏ដោយចុះរឿងចម្លែកមួយទៀតដែលអាចធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់តែក្រពុលមុខនៅពេលចុងក្រោយនេះគឺការដែលមនុស្សមួយចំនួនរួមមានស្ថាប័នព័ត៌មានដែលមិនចំណងរដ្ឋាភិបាលនិងប្រជាពលរដ្ឋសាមញ្ញផងមិនព្រមហៅលោកតាមគោរមងារដែលស្ដេចផែនដីទ្រង់ប្រទានជូនលោកទេពួកគេនៅតែហៅថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬលោកហ៊ុនសែនយ៉ាងខ្លីដដែលរឿងអស្ចារ្យមួយទៀតដែលប្រហែលជាធ្វើឲ្យលោកខួចចិត្តមែនទែនរហូតដល់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាទ្រាំលែងបានសម្រាប់ចិត្តដាក់ពាក្យប្តឹងនោះគឺនៅពេលដែលខ្សែអាត់រឿងរ៉ាវលោកកឹមសុខានិងនាងខុមចន្ទរាទីលេចឡើងអ្នកវិភាគតាមដានស្ថានភាពនយោបាយចោទគណៈបកប្រជាជនកម្ពុជាថាមានយុទ្ធសាស្ត្រដាក់សម្ពាធទៅលើលោកកឹមសុខាទាំងបញ្ហាផ្ទាល់ខ្លួននិងហិរញ្ញវត្ថុនៅមានរឿងតវ៉ានិងរិះគន់ជាច្រើនទៀតដែលកើតឡើងជាប្រចាំដែលលោកនាយករដ្ឋមន្ត្រីចាត់ទុកថាបង្កឡើងដោយពួកអកតេមើលមិនឃើញពីទស្សនវិជ្ជមាននិងការរីចម្រើនគ្រប់បែបយ៉ាងដែលខ្លួនលោកផ្ទាល់និងគណៈបកប្រជាជនកម្ពុជារបស់លោកបានខិតខំកសាងអស់រយៈពេល30ឆ្នាំប្លាយមកនេះប្រហែលជាមួម៉ៅព្រមតទៅទៀតលែងបានហើយបានជាលោកឆ្លៀតឱកាសដ៏មមាញឹករបស់លោកចេញមកគម្រាមអ្នកទាំងនោះជាថ្មីម្ដងទៀតថាបើមិនទុកឲ្យគ្រួសារលោកបានសុខទេលោកក៏មិនទុកឲ្យពួកអ្នករោគរឿងលោកបានសុខដែរតាមពិតអ្នកដែលរោគរឿងលោកទាំងអម្បាម៉ានខ្លះជាប់គុកខ្លះទៀតរត់គេចខ្លួនបណ្ដាហើយគឺជាប់គុកនិងលាតេខ្លួនតាំងតពីលោកមិនទាន់ប្រកាសថានឹងមិនទុកឲ្យពួកនោះបានសុខម្ល៉េះដូច្នេះបើទោះជាលោកមិនប្រកាសបែបនេះក៏ដោយក៏តុលាការមានភ្នែកតែងតាមជួយថែរក្សាលោកជានិច្ចជារឿយៗឲ្យតែអ្នកទាំងឡាយណាដែលបានប្រើពាក្យសម្ដីប៉ះពាល់ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនយូរមិនឆាប់តុលាការកម្ពុជាតែងតែមានភ្នែកសម្លឹងឃើញកំហុសអ្នកទាំងនោះហើយចាប់កាត់ទោសមិនទៅទុកឲ្យរួចខ្លួនទេទោះជាលោកប្តឹងឬមិនប្តឹងក៏ដោយមានពេលខ្លះលោកនាយករដ្ឋមន្ត្រីថែមទាំងគុកខិតជួយលាក់បាំងអ្នកដែលលោកចាត់ទុកថាមានទោសទណ្ឌទៀតផងក៏តុលាការនៅតែមានភ្នែករកឃើញកំហុសដាក់បន្ទុកអ្នកនោះជានិច្ចបាទរៀបរាប់ទៅត្រួសៗអ្នកដែលស្លាប់និយាយប៉ះពាល់ដល់លោកនាយករដ្ឋមន្ត្រីហើយត្រូវតុលាការមានភ្នែកចាត់ការតាមច្បាប់នោះមានដូចជាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងដ៏ធំជាងគេមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារចំនួន2ឆ្នាំពីបទបរិហារកេរ្តិ៍សាធារណៈនិងយុញយងឲ្យមានការរើសអើងប្រព្រឹត្តលើសារមន្ទីរជើងឯកក្រៅពីនេះលោកសំរងស៊ីកំពុងទទួលការចោទប្រកាន់មួយជំនឿធំទៀតមានដូចជាបទបរិហារកេរ្តិ៍លោកហេងសុរិនប្រធានរដ្ឋសភាតាមរយៈបណ្ដាញសង្គម Facebook បោះសំគំនិតក្នុងអង្គើខ្លែងបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារខ្លាំងៗនិងបទយុញយងបង្កឲ្យមានភាពពឹកពល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមបទខ្លែងលិខិតលើ Facebook និងបង្ខំអត្តបទមានខ្លឹមសារមូលបង្កាច់ខុសពីការពិតដែលបដិងដល់រដ្ឋមន្ត្រីរដ្ឋភូអមនាយករដ្ឋមន្ត្រីលោកតោមទឿនជាដើមលោកវិសវណ្ណរាដែលធ្លាប់តែរីកគុណលោកនាយករដ្ឋមន្ត្រីអត់សំចៃមាត់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ20ឆ្នាំមិនមែនជាប់ពីបទសម្ដីធំធំរីកគុណលោកនាយករដ្ឋមន្ត្រីទេតែជាប់ពីបទដឹកនាំចលនាគបកម្មលោកលៀងសុខុនប្រធានយុវជនគណៈបក្សសង្គ្រោះជាតិខណ្ឌស្បាអង្គើដែលធ្លាប់ដាក់ពាក្យបដិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីបទកាត់សម្ដីកោះត្រល់និងកោះក្រចកចេះទៅឲ្យវៀតណាមត្រូវតុលាការបដិសេធទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទចូលរួមក្នុងចលនាគបកម្មលោកអ៊ុំសំអាងតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលធ្លាប់រិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាពិសេសពីបញ្ហាព្រំដែនកម្ពុជាវៀតណាមកំពុងជាប់ឃុំនិងអាចជាប់ពន្ធនាគារពី6ខែទៅ3ឆ្នាំពីបទយុះយងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាជ្ញានិងយុះយងឲ្យមានការរើសអើងលោកនីចារ្យាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាអតីតមន្ត្រីសិទ្ធិមនុស្សនៃអង្គការអាត់ហុកដែលជាមនុស្សធ្លាប់រិះគន់លោកនាយករដ្ឋមន្ត្រីរហូតដល់លោកនាយករដ្ឋមន្ត្រីធ្លាប់ជាសាធារណៈថាជាក្មេងប្រហើនោះឥឡូវនេះកំពុងជាប់ឃុំរងចាំការកាត់ទោសពីបទសំគំនិតទោសបានតាក់ដីលោកកឹមសុខាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិទោះជាមិនបានរៀបរាប់ច្រើនក៏គេឯងស្គាល់ថាជាអ្នកដែលធ្លាប់ប្រកាសជារឿយៗថាទិញមិនលក់សម្លុតមិនខ្លាចនោះកំពុងតែប្រឈមមុខនឹងការចាប់ខ្លួនប្រសិនបើលោកមិនទៅបង្ហាញខ្លួនតាមការកោះហៅរបស់តុលាការចំនួនទីលើកតាមពាក្យបណ្ដឹងបរិហារគេរបស់កញ្ញាជីសវណ្ណថាតាមពិតទៅតាំងពីបាយរឿងខ្សែអត្តកតងនឹងលោកកឹមសុខាមកលោកនាយករដ្ឋមន្ត្រីខំអត់ទ្រាំណាស់ពីមិនទៅលើលោកលើកយករឿងនេះ
ទៅនិយាយជាសាធារណៈប៉ុន្មានទេប្រហែលជាលោកគិតថាប្រុសៗថ្ងៃណាក៏សើចព្រីតែអញ្ចឹងឬក៏លោកគិតថាពីជារឿងកំបីកំបុកឬក៏មកពីលោកអនុត្តរអ្នកនយោបាយដូចគ្នាក៏មិនដឹងមកបោកមើលក្រោយបន្តិចប្រវត្តិសម្ដងប្រណីរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងរឿងស្នេហាជាមួយស្រីក្មេងក្រៅអភិបាលឬក៏របស់អ្នកនយោបាយប្រឆាំងនេះមានតាំងពីយូរយារណាស់មកហើយ មន្ត្រីនៅក្រៅប្រវត្តិលោកខ្លះមានជាប់ពាក់ព័ន្ធស្នេហាលួចអ្នកជាមួយស្រីក្មេងមិនទាន់គ្រប់អាយុប្រហូតដល់ប្រពន្ធដើមក្រៅក្រហាយចាក់ទឹកអាស៊ីតប្រោចទៅលើស្រីស្នេហ៍របស់ស្វាមីធ្វើឲ្យជនរងគ្រោះបាក់ស្មារតីនិងខូចសម្ផស្សទាំងនៅវ័យក្មេងល្ហកទោះបីជាមន្ត្រីនៅពេលនេះជនរងគ្រោះនៅមិនទាន់ទទួលបានយុត្តិធម៌ហើយរឿងរ៉ាវនេះត្រូវគេដឹងឮពេញពិភពលោកក៏ដោយក៏លោកនាយករដ្ឋមន្ត្រីមិនត្រឹ
ูกจิตพองมันเม่นตะกูลใจตัวเด็ดเดลูกคือจิมือมันคืนสมใบตะกูประเจนในยูใบตะทุ่มระบอลูกโดยจิลูกกำตกคาจิตดำก็กระลองมกลูกมีโยรัฐมนตรีหุ่นแสนฟลอตประกาศจิตาจีรณธาลูกบางจุยและบางเรื่องราวมีนไตรคเมงครั้งอภิปิเตียแดงลูกมีโยรัฐมนตรีหุ่นแสนกระลองสารพิษพาอมปือเดลูกจุยปัตตังนี้บ้านเปื่อยลูกคลายเป็นจิมนุษย์หลับเมืองหนึ่งฉบับฤกษ์เมียนเป็นจีจีระพองนี่ประตามประสาระบอลลูกมีโยรัฐมนตรีได้บ้านคลายนองเป็นจีมุ้ยเนื้อแต่หุกเกลาทานจีกรองพนมปิ้งกาติดไข่ที่ดับใบไข่วิทนาชนามปีปอดดับใบคือคนมันไงบนยุคเนียกาบอชนาทันนาทีพรำเรื่องอันนี้บาสันจะขย่มปัจจัยเพียบออกมาในเบื้องทุนนะหาขย่มต้องไปเจาะต่อซากขย่มกาเปี้ยหรอกไงขย่มคลายเตยเชี่ยมนุ่งหลบมกอันนั้นหลบมกฉับได้มันจับรุ่นหรอกไงบอลไทยเรนุ่งเคลมคลายเตยเชี่ยมนุ่งเดาอัดเป็นชี้เชื่อกาเปี้ยหรอกไงดอกหนักกว่าวันนั้นหรอกไงมั้งเนี่ยกระดาษที่ชวนอาจารย์บ้านดูจีลูกนิยรัฐมนตรีคลายสารมีทับบานหลบมกฉับหายก็ได้จ้อก็ตลาการเลยจะบินเล็กมันจับดูโอดำนาลูกเนื่องกับเต้าจุติทอจุนลูกจินเล็กหายเนื้อเปรย์ในลูกนิยรัฐมนตรีตัวตูบานในจุติทอตามประบอลตลาการในมินเพลย์ตามจุยกาปีลูกนิยรัฐมนตรีแบบนี้เนี่ยในตลาการประจักษ์ดักกุ๊บคือขี้แต่นะกลายจะมีกรมเนี่ยในประชังหนึ่งลูกนิยรัฐมนตรีตายคนนอกเพียงจนกันบดปิชิวอาวีเซรีวอชิงตันบาลูนในจิตีเมตรัยชุ่มวิ่งปัญหาปริธานีได้สกรรมจนปริธานมวยรูปเตี้ยสมได้กระไดบารอมปิกาบัดบองกอกแม้เตือกรมหุ่นบอร์เตสักการประจุนู้คือเจียสถาปนิกองกาเมียดาทวามิจิตลูกอเล็กฮันโดรกอนซาเลสเดวิดสันลูกอาอังทากอกได้ระบบลูกหุ่นแซนบานสัมปตีนเตือกรมหุ่นไอกระจุนจิจราอ้นมีนกอกสมัดกอกชั้นกอกสไลกอกขมอยนึ่งกอกมวยจำนวนเตี้ยบาดับใบบาดดังเชบาอมปีเรื่องลิยืงหนึ่งเมียนกาสัมผัสตัวตามประปวนวิดีโอสกัดจิมวยลูกอเล็กฮันโดรกอนซาเลสเดวิดสันตัวแต่บ้องจิมเรียบสู้อเล็กบาดจิมเรียบสู้บ้องบาดบาดลูกบาดเรียบรอบก็ชราหน้าแดดทาบานลู่แต่เอากรมหุ่นไอเกจุนตาอาจเรียบรอบบานแทนติดเต้นเมียนก็ใส่คลาติดได้กลายเปลี่ยนใบเด็กเชบาเรียบรอบนี่บาดเมียนก็โดยเฉพาะก็สลายก็ขมวยก็ตึงก่อนดาวก่อครัวซาให้เมียนก่อดำลงให้ก่อมือจำนวนตัวจีก่อมโนนั่งก่อก่อมปนนั่งตัวจีระบายคลาคลาพูดจับรามเมียนพิวเตชอเตอร์คลาคลาได้บ่าเนื้อสโลกิติซาโก้แข่งก่อของบ่าบ่าตามในลูกสายเชียวตาการดาวลูกก่อนู่หรือมวยก่อจูลก่อนู่แต่เอากรมหุ่นน้องตากรมหุ่นแต่เอานั่งจีกรมหุ่นบอร์เตหรือมวยจะกรมหุ่นระบักใหม่ตามปัตตวิธีกรมหุ่นปีฉันเจอกรมหุ่นขมวดนะเจอกรมหุ่นได้สมัยตะเกียบตุ่มฟัวหรือกรมปอดมีลมเอ็ดเนื้อขนมเฟซบุ๊กหรือก็เนื้อขนมอินเทอร์เน็ตโดยออดมีเนี่ยบ่าให้โดยเจอเนี่ยได้โชว์ชั่วเนื้อดันเนื้อปีคอยได้สมบัติเตียนได้เกลือเนื้อตามก่อตุยนั้นอย่าโยงตามฉบับโดยเจอเนี่ยได้การกิจการพิหุ่นทาสมวยปีร้อยคือขมายไอ้สายสมบูรณ์ปีร้อยยังคันทาโบเต้มีนจนเจ็ดองเล่เจ็ดดาวมีนจนเจ็ดอัมเร็กตัดหนึ่งละบาทบาทลูกอเล็กลูกอเล็กมันเนื้อขนมปฏิกันปิจิพองตาฟื้นไม่ดำใบอ้อยบานสาวชิวดังอมปีกาได้รัฐบาลลู่หรือจูลก่อนนี่แต่เอากรมหุ่นต้องเอาหนุ่ม
តាមពិតទៅមុននឹងខ្ញុំត្រូវបានបណ្ដេញនៅក្នុងខែ2ឆ្នាំ2015ខ្ញុំបានបង្កើតមតិភាពខ្លះៗជាមួយនឹងមន្ត្រីនៅក្នុងខេត្តកោះកុងហ្នឹងអាជ្ញាធរខេត្តកោះកុងហើយក៏គេបានថារក្សាទំនាក់ទំនងជាមួយខ្ញុំហើយប្រមាណមន្ត្រីនឹងមន្ត្រីរដ្ឋាភិបាលតែម្ដងឬមួយមន្ត្រីអង្គការសង្គមស៊ីវិលមកមែនទេបើទួលការនៅក្នុងរដ្ឋាភិបាលមានមកពីក្រសួងផងហើយមកពីនាយកដ្ឋានមួយចំនួនដែលខ្ញុំអត់អាចបញ្ចេញឈ្មោះបានទេណាប៉ុន្តែមានមន្ត្រីរដ្ឋាភិបាលខ្លះនៅខុបខិតជាមួយអាលិចនៅឡើយគុំកាត់ក្នុងគុំនងល្អបងបាទមែនគុំខ្ញុំយល់ខ្ញុំយល់បាទអញ្ចឹងសិលាអាស៊ីសេរីដែរយើងជួនកាលបានទទួលព័ត៌មានពីអស់លោកទាំងអស់នោះដែរបាទសូមជឿនបន្តទៀតចា៎បាទបាទខ្ញុំជឿថាមានមន្ត្រីនៅក្នុងជួររដ្ឋាភិបាលមួយចំនួនដែលយល់ថានៅពេលដែលអភិវឌ្ឍប្រទេសដោយអត់មានដំណាភាពអត់មានកណ្ដីភាពអាហ្នឹងគឺអត់មានប្រយោជន៍ដល់ប្រទេសជាតិណាបាទហើយប្រហែលខែមុនហ្នឹងដូចជាមានម្នាក់ដែលផ្ញើឯកសារដែលកំពុងតែផ្សាយផ្ទាល់តាមវិទ្យុអេស៊ីសេរីហ្នឹងហើយឯកសារហ្នឹងគឺឯកសារសំខាន់ដោយសារវាបញ្ជាក់អំពីឈ្មោះក្រុមហ៊ុនដែលបានទទួលដីសម្បត្តិដោយអាកំបាំងដោយប្រជាជនខ្មែរមិនដឹងហើយលក់ឲ្យក្រុមហ៊ុនឈ្មោះអីក្រងនឹងធ្វើឲ្យគេប្រហែលដូចជា99ឆ្នាំលក្ខណៈអញ្ចឹងទៅបាទបាទអាលិចមានប្រសាសន៍ថានៅពេលដែលខ្ញុំសួរថាតើក្រុមហ៊ុននោះក្រុមហ៊ុនខ្មែរឬក្រុមហ៊ុនបរទេសអាលិចឆ្លើយថាជាក្រុមហ៊ុនខ្មោចបច្ចៈឡើងវិញមើលស្អីទៅខ្ញុំនៅមិនទាន់យល់មានន័យថាក្រុមហ៊ុននឹងតប៉ុតមិនមែនជាក្រុមហ៊ុនដូចកាល់តិចឬក៏ក្រុមហ៊ុនដូច Samsung ឬក៏ Apple ទេវាជាក្រុមហ៊ុនមួយដែលបើសិនជាយើងស្រាវជ្រាវតាមអ៊ីនធឺណិតឬក៏យើងឃើញយើងជិះម៉ូតូនៅភ្នំពេញរកទីស្នាការវាអត់ឃើញទេវាអត់មិនមែនជាក្រុមហ៊ុនដែលប៉ិតប្រកបនឹងគាត់តែជាឈ្មោះមួយនៅលើឯកសារនៅលើក្រដាស់បាទហើយចុះតាមពិតអ្នកណាទៅវិញបើចឹងបើសិននៅមានឈ្មោះទៅលើឯកសារអ្នកណាដែលជាអ្នកម្ចាស់ក្រុមហ៊ុននឹងយកទៅអភិវឌ្ឍ99ឆ្នាំនេះជាដើមមានឈ្មោះមួយដែលខ្ញុំចាំព្រោះដូចជាធ្លាប់ឆ្លងកាត់អតីតរដ្ឋមន្ត្រីក្រសួងទេសចរសម័យហ្វុនស៊ិនពេជ្រឈ្មោះឡាយប្រហោះដែលដូចជាមានឈ្មោះនៅក្នុងឯកសារមួយចំនួនតាក់ទងនឹងកោះអំពិលអង្គរអំពិលមានកោះទួយសំទោសមានកោះ3កោះអំពិលទួយកោះអំពិលកណ្ដាលនិងកោះអំពិលធំក្រៅពីនេះសិតតែឈ្មោះដែលខ្ញុំដូចជាមិនសូវស្គាល់មិនដែលឮទេមិនដឹងថាឈ្មោះពិតឬអត់ទេប៉ុន្តែអ្វីដែលជាស្ដេចអ្វីដែលសំខាន់បំផុតហ្នឹងគឺយោងតាមការស្រាវជ្រាវរបស់យើងប្រមាណអតីតមុនហ្នឹងឃើញថាកោះទាំងអស់ហ្នឹងគឺអត់មានអភិវឌ្ឍទេអត់បានអភិវឌ្ឍទេអញ្ចឹងពេលណាដែលយើងទទួលសម្បទានពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍហើយបើសិនជាយើងមិនទូអីទាំងអស់យោងតាមច្បាប់ពាក់ព័ន្ធដូចជាយោងតាមអនុក្រឹត្យស្ដីពីដីសម្បទានសេដ្ឋកិច្ចត្រូវតែមានរកចោលបន្ទាប់ពីមួយឆ្នាំបាទឥឡូវឃើញថាជាង4ឆ្នាំរួចទៅហើយនឹងអញ្ចឹងដីសម្បត្តិហ្នឹងគឺត្រូវតែលុបចោលហើយត្រូវតែបកគោលឲ្យរត់វិញបាទបើគេបានមានកងត្រាពីរដ្ឋាភិបាលហើយហើយមិនយកទៅអភិវឌ្ឍហ្នឹងតើគោលបំណងរបស់គេតាមដែលលោកអាលិចស្រាវជ្រាវហ្នឹងតើយកទៅធ្វើអីយកទៅទុកចោលដើម្បីឲ្យហាំងឆេងវាឡើងឬមួយក៏យ៉ាងម៉េចទៅវិញខ្ញុំជឿថាប្រកាសថាអត់ទទួលដីសម្បត្តិដើម្បីអភិវឌ្ឍជាក់ស្ដែងទេព្រោះឲ្យកោះខ្លះទៅជាទទួលសិទ្ធិអភិវឌ្ឍតាំងពីឆ្នាំ2012ហើយរហូតដល់ឥឡូវហ្នឹង76ឆ្នាំអត់ទាន់ធ្វើអីទាំងអស់ហើយខ្ញុំឃើញដូចជាកោះ2នៅក្នុងខេត្តនៅក្នុងស្រុកគិរីសាគរខេត្តកោះកុងហ្នឹងដែលកំពុងតែប្រកាសបើកចំហលក់តតាមអ៊ីនធឺណិតភាសាអង់គ្លេសដាក់ថា Cambodian Island for sale មានន័យថាកោះរបស់កម្ពុជាសម្រាប់លក់ហើយអ្នកដែលនៅពីក្រោយការលក់ហ្នឹងគឺអ្នកដែលបានទទួលសម្បត្តិពីរដ្ឋាភិបាលបាទអញ្ចឹងវាអត់មានគោលបំណងអភិវឌ្ឍជាក់ស្ដែងអភិវឌ្ឍខ្លួនឯងទេអាហ្នឹងគាត់តែចង់លក់តឯងបាទបាទថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថានឹងទៀមទាយកកោះ30នឹងមកវិញតើអាលិចដែរបានឮអំពីការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេហើយមានយោបល់បែបណាដែរដូចជាស្ដាប់ដែរពេលដែលគាត់ដូចជាទៅសម្ពោធកោះនៅណានៅកោះដូចជាកោះរងនៅខេត្តព្រះសីហនុហ្នឹងប៉ុន្តែខ្ញុំស្ដាប់គាត់និយាយគាត់ដូចជានិយាយថាកន្លែងណាដែលមិនទាន់បានអភិវឌ្ឍរដ្ឋាភិបាលត្រូវតែលុបចោលនៅកិច្ចសន្យាឬក៏ដីសម្បទានប៉ុន្តែមិនមែនដើម្បីបកលរដ្ឋមិនមែនដើម្បីបកលកោះហ្នឹងជូនឲ្យរដ្ឋឬក៏មិនមែនដើម្បីប្រយាយរបស់ប្រជាជនខ្មែរទាំងអស់ទេគឺដើម្បីលួតតដដែលហ្នឹងអាហ្នឹងអ្វីដែលគាត់បាននិយាយហ្នឹងមានន័យថាក្រុមហ៊ុនដែលបានទទួលដីសម្បត្តិដើម្បីអភិវឌ្ឍបើសិនជាមិនអភិវឌ្ឍលុបចោល
ដើម្បីរកក្រុមហ៊ុនណាមួយដែលអាចអភិវឌ្ឍបានហើយរឿងអភិវឌ្ឍហ្នឹងបើយើងឃើញគម្រោងរបស់គេដែលចង់ធ្វើហ្នឹងមិនមែនអភិវឌ្ឍដើម្បីឲ្យប្រជាជនខ្មែរជាពិសេសយុវជនទៅលេងហ្នឹងគឺអភិវឌ្ឍបែបកោះឯកជនដើម្បីឲ្យអ្នកមានលុយកំពូលកំពូលហ្នឹងទៅលេងហ្នឹងមកយកសិតតែ1000 2000 ដុល្លារហ្នឹងដូចយើងឃើញនៅកោះសង្សារនៅខេត្តព្រះសីហនុបាទបាទតើមានការខុសទាស់អីទៅបើសិនជាមានការអភិវឌ្ឍនៅលើកោះហើយដើម្បីតាក់ទាញភ្ញៀវទេសចរដែលមានលុយច្រើនដោយអាលិចមានប្រសាសន៍មិញហ្នឹងគ្រាន់នៅអូតែលមួយយប់ជាង1000អីហ្នឹងអាហ្នឹងមិននាំផលប្រយោជន៍ដល់ជាតិទុកកោះនឹងទំនេរធ្វើអីហេតុអីក៏អាលិចហាក់ដូចជាខ្វល់ខ្វាយម្ល៉េះខ្ញុំគិតថាទី1ដោយបញ្ហាតកតនឹងខ្សាច់ដោយបញ្ហាតកតនឹងរ៉ែមាសជាដើមហ្នឹងគឺអត់មានតម្លាភាពអត់មានកណិភាពតកទៅសោះអញ្ចឹងយើងមិនដឹងថាក្រុមហ៊ុនដែលកំពុងតែអភិវឌ្ឍកោះទូចទូចនៅខេត្តកំពតឬក៏នៅខេត្តព្រះសីហនុបងលុយប្រមាណទុយសាឬក៏ប៉ុនបងលុយប្រមាណយើងអត់ដឹងទាំងអស់អញ្ចឹងអារឿងដែលថាកោះហ្នឹងគឺនាំឲ្យប៉លមាននាំឲ្យមានផលប្រយោជន៍ដល់ប្រទេសជាតិអាហ្នឹងយើងអត់ដឹងទេអាហ្នឹងទី1ចំណុចទី2យើងមិនចំទាស់តកតងទៅនឹងការអភិវឌ្ឍកោះនៅខេត្តកោះកុងហ្នឹងនៅស្រុកគិរីសាគរអួយវាជាគេហៅថាកោះដែលស្អាតមែនតើហ្នឹងដែលទ្របឈ្នះរង្វាន់ប្រមាណដងហ្នឹងប៉ុន្តែទោះយ៉ាងណាឲ្យការអភិវឌ្ឍហ្នឹងគឺប្រជាជនខ្មែរទាំងអស់មិនតែអ្នកដែលមានលុយកំពូលកំពូលហ្នឹងមានឱកាសទៅលេងហើយយើងឃើញទៅជាកោះមួយចំនួនដូចជាកោះសង្សារជាដើមឬក៏កោះអំពិលនៅស្រុកគិរីសាគរហ្នឹងដែលកំពុងតែអភិវឌ្ឍខ្លះខ្លះហើយហ្នឹងគួរទៅជាចាប់ផ្ដើមមិនអនុញ្ញាតឲ្យប្រជាជនខ្មែរទៅលេងទេមានតែបរទេសហើយជាពិសេសបរទេសអ្នកមានលុយកំពូលកំពូលដែលបានទៅលេងទេហើយបើយើងមើលជំនវិញខ្លួនដូចជាប្រទេសហ្វីលីពីនឬក៏ប្រទេសថៃទ្រាប់មានបកពិសោធន៍បែបអញ្ចឹងយូរហើយ30 40ឆ្នាំហើយឥឡូវចាប់ផ្ដើមនៅឃើញថាកោះទូចទូចដែលមានទេសភាពស្អាតស្អាតហ្នឹងគឺត្រូវតែអភិវឌ្ឍបែបដោយនិរន្តរភាពឬក៏បើសិនជាកោះនឹងមានផ្កាថ្មមានសត្វដូចជាឆ្លាមឬក៏បលែនឬក៏ផ្សោតនឹងគឺមិនគួរអភិវឌ្ឍទេគួរថែរក្សាឬក៏គួរអភិរក្សជាឧទ្យានជាតិហើយភ្ញៀវដែលចង់ទៅលេងនឹងគួរតែលេងបែបដោយមិនប៉ះពាល់ទេមិនគួរតែអភិវឌ្ឍបែបបំផ្លាញដោយ resort មួយយប់1000 2000ដុល្លារបាទអានឹងយើងឃើញពីទូទាំងពិភពលោកកំពុងតែធ្វើអញ្ចឹងរួចទៅហើយបាទបាទអាលិចហើយបើក្នុងករណីនេះតើគួរនឹងធ្វើបែបណាតទៅទៀតទៅក្រៅតែពីសម្ភារជាមួយអាស៊ីសេរីហើយឲ្យប្រជាពលរដ្ឋអ្នកតាមដាននឹងស្ដាប់ដឹងធូរមានកោះមួយចំនួននឹងគឺថាគេក្រុមហ៊ុនឯកជនទិញយកទៅអ្នកខ្លះក៏ទិញយកទៅសម្រាប់គ្រាន់តែលក់បន្តចាំហាងឆេងឡើងលក់បន្តអ្នកខ្លះទៀតក៏យកទៅអភិវឌ្ឍសម្រាប់តែភ្ញៀវទេសចរដែលមានលុយមហាសាលនឹងទៅស្នាក់នៅទៅលេងអីជាដើមនឹងក្រៅតែពីប្រាប់អាស៊ីសេរីតាមរយៈអាស៊ីសេរីដល់ប្រជាពលរដ្ឋនឹងតើគួរធ្វើអីទៀតដើម្បីឲ្យមានការអភិវឌ្ឍប្រកបដោយតម្លាភាពអាចការពារបរិស្ថានបានហើយអាចដល់ជាប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ស្រុកខ្ញុំថាជំហានទី1គឺបន្ទាប់ពីបានដឹងឮបន្ទាប់ពីចាប់បានស្គាល់កោះនៅគិរីសាគរដែលជាកោះស្អាតបំផុតខ្ញុំថាស្អាតជាងនៅខេត្តផ្សេងផ្សេងទៀតនឹងគឺកាលពីស្គាល់គួរតែចាប់ដើមរកឱកាសដើម្បីទៅលេងផងតប៉ាត់ផ្លូវចេញចូលវាមិនទៅប្របាក់អីប្រហែលទេអាចមានអាចទួរដំណើរពីផ្លូវជាតិលេខ48ទៅពោជប៉ុនហើយបន្តមកក៏អាចជួលទូកឬក៏ជួលលបដើម្បីទៅលេងខ្លួនឯងផងហើយខ្ញុំជឿថានៅពេលដែលប្រជាជនខ្មែរទៅលេងច្រើនខ្ញុំជឿថាអាញាធរប្របាក់នឹងគប់កឹកគ្នាដើម្បីលក់កោះហ្នឹងឬក៏ដើម្បីបំផ្លាញទេហើយខ្ញុំសូមអំពាវនាវគឺបើសិនជាចាប់បានមានភ្ញៀវទេសចរច្រើនទៅលេងកោះទូចទូចហ្នឹងឬក៏ទៅមើលផ្កាថ្មហ្នឹងគួរតែប្រុងប្រយ័ត្នខ្លះខ្លះដែរព្រោះកោះហ្នឹងវាជាកន្លែងមួយដែលងាយរងគ្រោះបាទជាកន្លែងដែលមានដូចជាផ្កាថ្មឬក៏មានមច្ឆាជាតិដែលកម្រអញ្ចឹងយើងមិនគួរទៅលេងបែបចោលសំរាមទៅពីទៅពីឬក៏មិនគួរតែលេងបែបជ្រុលយើងគួរតែប្រុងប្រយ័ត្នដែរហើយតែប៉ុន្តែអានឹងវាជាទូននីតិរបស់រដ្ឋាភិបាលជាពិសេសក្រសួងទេសចរដែលនិងក្រសួងបរិស្ថានដែលត្រូវតែមានទូននីតិថែរក្សានិងតួយ៉ាងណាក៏មកឲ្យកោះនឹងត្រូវបានបំផ្លាញប៉ុន្តែដោយអកុសលឃើញថាឧទ្យានជាតិបទុមសាគរដែលនៅក្បែរក្បែរកោះនឹងគឺដូចជាក្រសួងបរិស្ថាននិងក្រសួងទេសចរដូចជាអត់ហ៊ាននិយាយមួយម៉ាត់នៅពេលដែលរដ្ឋាភិបាលបានសម្បទានលោកឲ្យក្រុមហ៊ុនឯកជនអញ្ចឹងខ្ញុំអត់សូមមានសង្ឃឹមទេសង្ឃឹមតែលើកម្មជនជួយតាមដានផងជួយថតពីទេសភាពស្អាតស្អាត
អីអំពីនីវអីទេសចរខ្មែរជាពិសេសយុវជនទៅលេងដើម្បីការពារបាទអាលិចរៀបរាប់មកនេះធ្វើឲ្យខ្ញុំចង់ទៅលេងដែរការពិតថ្ងៃណាមួយខ្ញុំនឹងមានឱកាសទៅលេងជាមួយអាលិចម្ដងបាទនឹងឯអនុសាសន៍របស់អាលិចថាដើម្បីជួយទប់ស្កាត់ដើម្បីកុំឲ្យគេជិះសេះលេងដៃបានក្នុងករណីនេះកុំឲ្យរដ្ឋាភិបាលជិះសេះលេងដៃបានយកកោះដែលជាទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋខ្មែរទូទៅរបស់ប្រជាជាតិខ្មែរហ្នឹងគឺនាំគ្នាទៅឃើញនាំគ្នាទៅថតរូបនាំគ្នាទៅបង្ហាញវត្តមាននៅទីនោះឲ្យដឹងថាមិនមែនជាសម្បត្តិឯកជនរបស់អ្នកឯងយកទៅធ្វើអីបានស្រេចនឹងចិត្តទេមិនចឹងអាលិចបាទឯងតែប៉ុន្តែនៅក្បែរក្បែរកោះហ្នឹងក៏មានផ្លាកមួយដែលខ្ញុំឃើញប្រមាណដងហ្នឹងដែលរបស់ក្រសួងបរិស្ថានដែលនិយាយថាកន្លែងនេះវាជាទ្រព្យសម្បត្តិរបស់រដ្ឋដែលមិនអាចលក់ឲ្យក្រុមហ៊ុនឯកជនបាននោះទេអាហ្នឹងជាគោលការណ៍របស់រដ្ឋាភិបាលហើយក៏ជាអ្វីដែលចាញ់នៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងអញ្ចឹងនៅពេលដែលរដ្ឋាភិបាលខុបខិតគ្នាដោយអកំបាំងដោយលួចលាក់ដើម្បីលួចកោះទូចទូចឲ្យក្រុមហ៊ុនឯកជនអាហ្នឹងខុសច្បាប់ម្តងហើយបន្ទាប់ពីអត់អភិវឌ្ឍជាងមករយៈពេល12ខែក៏ត្រូវតែប្រកួតទៅរដ្ឋវិញអាហ្នឹងជារឿងមួយដែលអាចថាខុសច្បាប់ពីរតង់ទេហើយជាស្ដែងយើងឃើញថានៅអរ៉ែងបន្ទាប់ពីខ្ញុំត្រូវបានបណ្ដេញបន្ទាប់ពីរដ្ឋាភិបាលថាអត់មានវិរិយគីសនីឃើញយុវជននិងប្រជាជនខ្មែរចាប់បានតលៀងអរ៉ែងច្រើនអាហ្នឹងវាជាវិធីសាស្ត្រមួយដោយអហិង្សាដោយអត់មានហានិភ័យដោយអត់ប្រឈមដើម្បីទប់ទល់កុំឲ្យក្រុមហ៊ុនចិនឬក៏អ្នកខូចនឹងទៅបំផ្លាញតំបន់អរ៉ែងចឹងគួរតែរៀបតបាត់ចាប់បានទួលទៅសកម្មភាពដូចគ្នាតែនៅស្រុកគិរីសាគរខេត្តកោះកុងដើម្បីថែរក្សាឲ្យបានបាទអរគុណខ្លាញ់អាលិចនិយាយខ្មែរណាសុទ្ធតែខុសច្បាប់ពីតង់ខុសច្បាប់មកតង់ខុសច្បាប់ពីតង់អរគុណអាលិចច្រើនឥឡូវឈប់និយាយពីរឿងបរិស្ថានងាកមករឿងបញ្ហានយោបាយបន្តិចទៅចុះអាលិចប្រកាសជាតាមដានស្ថានភាពនយោបាយនៅប្រទេសកម្ពុជាការបោះឆ្នោតនឹងមកដល់ហើយហើយតាពិតនឹងការចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនដើម្បីចូលរួមប្រគួតប្រជែងការបោះឆ្នោតនៅថ្ងៃទី29កក្កដានឹងបានចូលដល់ថ្ងៃទី5ហើយទន្ទឹមនឹងគណៈបកមួយចំនួនថានឹងចូលរួមការបោះឆ្នោតដើម្បីផ្តល់ឱកាសឲ្យប្រជាពលរដ្ឋដើម្បីបញ្ចេញមតិយោបល់របស់ខ្លួនថាតើគ្រប់គ្រងរដ្ឋាភិបាលនោះឬមួយក៏មិនគ្រប់គ្រងទេទន្ទឹមនឹងគណៈបកខាងទៀមទាថានឹងចូលរួមការបោះឆ្នោតដែរហើយបើសិនជាខ្លួនមិនបានចូលរួមការបោះឆ្នោតដែរទាំងគណៈបកនយោបាយដតីទៀតទាំងប្រជាពលរដ្ឋនឹងមិនគួរទៅបោះឆ្នោតដើម្បីប្រគប់កិច្ចឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើរអួតអាងថាការបោះឆ្នោតនឹងគឺវាត្រឹមត្រូវវាមានការចូលរួមពីគណៈបកដតីទៀតអីជាដើមតើអាលិចយល់ឃើញបែបណាដែរចំពោះស្ថានភាពនយោបាយនៅប្រទេសកម្ពុជានៅមុនពេលបោះឆ្នោតនេះខ្ញុំឃើញថាបើសិនជាខ្ញុំមានសញ្ជាតិខ្មែរហើយបើសិនជាខ្ញុំមានសិទ្ធិបោះឆ្នោតខ្ញុំប្រកាសថាពហិការទាំងស្រុងឯងខ្ញុំអត់ចូលរួមព្រោះយើងឃើញថាគណៈបកប្រឆាំងដែលមានអ្នកគ្រប់គ្រងរហូតដល់រាប់លាននេះហ្នឹងគឺគេបានលុបចោលគេមិនអនុញ្ញាតឲ្យចូលរួមផងហើយមិនត្រឹមគណៈបកសង្គមជាតិទេគឺមានអ្នកនយោបាយជាង100នាក់ដែលគេថាមិនឲ្យមិនអនុញ្ញាតឲ្យតួនយោបាយអញ្ចឹងខ្ញុំថាបើសិនជាបោះឆ្នោតឬក៏បង្កើតគណៈបកមួយដើម្បីចូលរួមខ្ញុំថាអានេះវាអត់មានជួយដល់ប្រទេសជាតិហើយអត់មានជួយលើកស្ទួយដល់ប្រជាធិបតេយ្យអាហ្នឹងមានតែដូចជាបដិសឱកាសឲ្យរបបប្រជាការរបស់លោកហ៊ុនសែនបន្តអំណាចតទៅមុខទៀតហើយនៅពេលដែលរបបប្រជាការរបស់ហ៊ុនសែនបន្តអំណាចវាបដិសឱកាសឲ្យបំផ្លាញទន្ទានធម្មជាតិទាំងស្រុងឯងចឹងខ្ញុំក្នុងនាមជាប្រជាពលរដ្ឋក្នុងនាមជាម្នាក់ដែលស្រឡាញ់ប្រទេសកម្ពុជាក៏ដូចជាអ្នកដែលស្រឡាញ់បរិស្ថានខ្ញុំថារបបប្រជាការរបស់ហ៊ុនសែនការដំណើរកាន់តែយូរគឺហិនហោចកាន់តែខ្លាំងបាទបាទអរគុណអាលិចសូមជម្រាបលាតែត្រឹមនេះហើយឲ្យ have a good weekend ចុងសប្តាហ៍នេះឲ្យបានមានសេចក្តីសុខបាទសូមអរគុណសូមជម្រាបលាអរគុណមកទេបាទជម្រាបលាអរគុណបាទ